ឆ្នាំ2003កីឡាករវ័យត្រឹមតែ18ឆ្នាំពីប៉ូទុយហ្គាល់ត្រូវបាននាំទៅកាន់ក្លឹបដ៏ល្បីបំផុតនៅអង់គ្លេស Manchester United ក្រោមការដឹកនាំរបស់គ្រូបង្វឹកអស្ចារ្យ Sir Alex Ferguson Cristiano Ronaldo បានចាប់ផ្ដើមបញ្ចេញពន្លឺដំបូងរបស់គាត់លើឆាក Premier League លេខ7ដែលធ្លាប់ជារបស់ Beckham និង George Best ត្រូវបានប្រគល់ឲ្យកីឡាករវ័យក្មេងម្នាក់ការទុកចិត្តនោះមិនមែនធម្មតាទេប៉ុន្តែ Ronaldo ឆ្លើយតបដោយការបង្ហាញសមត្ថភាពបែប freestyle ល្បឿននិងជំនាញប្លែកគាត់ក្លាយទៅជាតារាចិត្តស្រឡាញ់របស់អ្នកគាំទ្រជាបន្តបន្ទាប់ក្នុងរដូវកាលដំបូងគាត់បានជួយឲ្យ Manchester United ឈ្នះពាន FA Cup គាត់លេចធ្លោជាគ្រាប់ពេជ្រដែលកំពុងភ្លឺរលោងការហាត់ប្រាណយ៉ាងខ្លាំងនិងវិន័យគឺជាអាវុធសំខាន់របស់គាត់គាត់តែងតែជាមនុស្សចុងក្រោយដែលចេញពីទីហាត់ប្រាណពីឆ្នាំ2006ដល់ឆ្នាំ2008 Ronaldo បានក្លាយទៅជាអ្នកជាប់ជម្រើស11អ្នកដំបូងក្នុងការប្រកួតសំខាន់ៗការលេងរបស់គាត់លឿនបច្ចេកទេសខ្ពស់និងមានទំនុកចិត្តគាត់បាញ់បាល់ជាច្រើននិងឈ្នះ Premier League និង Champions League នៅឆ្នាំ2008គាត់បានទទួលពាន Ballon d'Or ដំបូងក្នុងអាជីពបាល់ទាត់ពេលដែល Manchester United ឈ្នះពាន Champions League ឆ្នាំ2008គឺជាថ្ងៃដ៏វិសេសបំផុតសម្រាប់ Ronaldoគាត់បានបង្ហាញអារម្មណ៍ភ្ញាក់ផ្អើលព្រោះវាជាផ្នែកមួយនៃសុបិនដែលបានคล้ายទៅជាការពិតពីកុមារតូចនៅ Madeira ឥឡូវនេះគាត់កំពុងកាន់ពានអឺរ៉ុបនៅ Manchester United គាត់បានរៀនពីវិន័យស្មារតីប្រយុទ្ធនិងការមិនចុះចាញ់ពេលនោះ Ronaldo មិនមែនជាក្មេងលេងបាល់ទៀតទេគាត់ក្លាយទៅជាតារាបាល់ទាត់ដែលពិភពលោកចាប់ផ្ដើមស្គាល់ថា CR7